ប្អូនទាំងគ្នាចង់ដឹងថាខ្ញុំញ៉ាំអីអត់បងប្អូនចាគឺខ្ញុំញ៉ាំជាមួយនឹងតែ GT សញ្ញាក្រូចឆ្មាពុកម៉ែបងប្អូនចានិយាយទៅសម្រាប់តែ GT សញ្ញាក្រូចឆ្មាគឺខ្ញុំញ៉ាំជារៀងរាល់ថ្ងៃហើយញ៉ាំមួយថ្ងៃពីរដងចានិយាយទៅជួយថែរក្សាសម្រស់ក៏ដូចជារូបរាងក៏ដូចជាសុខភាពនាងខ្ញុំផ្ទាល់តែម្ដងសម្រាប់បងបងមិត្តនារីដែលគាត់មានបញ្ហាចាធាត់លើសជាតិខ្លាញ់អាក្រក់បញ្ហារដូវមកមិនទៀងចាស្បែកមិនភ្លឺស្បែកស្រអាប់ពុកម៉ែបងប្អូនណាចាអាចប្រើជាមួយនឹងតែ GT សញ្ញាក្រូចឆ្មាបានដោយសារតែនាងខ្ញុំប្រើផ្ទាល់តែម្ដងហើយមួយទៀតបងប្អូនចា សម្រាប់អ៊ំពូមីងដែលគាត់មានវ័យចំណាស់ចាមានបញ្ហាលើសជាតិអាស៊ីតខ្លាញ់រំថ្លើមខ្លាញ់រំបេះដូងខ្លាញ់រំសរសៃឈាមធាត់លើសគីឡូឈឺសន្លាក់ដៃសន្លាក់ជើងចាហើមដៃហើមជើងស្ពឹកស្រពន់ចាបងប្អូនទាំងអស់គ្នាអាចប្រើជាមួយនឹងតា GT សញ្ញាក្រូចឆ្មាបានចានិយាយទៅសម្រាប់តា GT សញ្ញាក្រូចឆ្មាបងប្អូនណាចាគឺថាជួយសុខភាពនិងសម្រស់បានច្រើនខ្លាំងមែនទែនចាបងប្អូនដែលគាត់មានបញ្ហាដូចតែនេះខ្ញុំនិយាយបងប្អូនអាចតាក់ទងមកនេះខ្ញុំតបានចាហើយអ្វីដែលសំខាន់ណាផលិតផលនេះគឺជាផលិតផលរបស់កូនខ្មែរទៀត មកកំប៉ុងត្រឹមតែ18ដុល្លារតែប៉ុណ្ណោះពុកម៉ែបងប្អូនចាចង់បានកុំភ្លេចតាក់ទងមកនេះខ្ញុំតបានណាbye bye.